ស្វាគមន៍មកកាន់ Channel សុកជេង Vlog មិនអស់គ្នាអស់ក្តីបារម្ភក្នុងការ play វីដេអូជាច្រើនម៉ោងដោយលែងគាំងឬក៏លែង push វីដេអូរៀងរាល់3ម៉ោងម្ដងពេលមិនអស់គ្នា play វីដេអូនៅលើគេហទំព័រ YouTube តែងតែគាំងរៀងរាល់3ម៉ោងម្ដងនៅពេលដែលយើង play នៅលើនេះ browser នីមួយៗដែលយើង play វីដេអូជាមួយនឹងគេហទំព័រ YouTube នៅពេលដែលអ្នកទាំងអស់គ្នា play ជាមួយនឹង Firefox Brave Chrome UR Opera ឬកម្មវិធី browser ផ្សេងៗទៀតតែងតែគាំងរៀងរាល់3ម៉ោងម្ដងតែងតែ push វីដេអូអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញនៅ extension របស់ Chrome មានន័យថា Chrome បានបង្កើត extension មួយគឺ YouTube NonStop អូខេអញ្ចឹងយើងអាចតម្លើង YouTube NonStop ហ្នឹងគឺនៅជាមួយនឹង Firefox Brave ឬក៏ UR ឬក៏ Opera ឬក៏ផ្សេងទៀតដែលយើងចង់ install extension ហ្នឹង extension ហ្នឹងមានសារៈសំខាន់ណាស់នៅពេលដែលយើង play វីដេអូជាច្រើនម៉ោងគឺមិន push វីដេអូទេគឺមិនគាំងវីដេអូរៀងរាល់3ម៉ោងទេអូខេយើងចូលទៅកាន់ tab Google នេះគឺ google.com បន្ទាប់មកយើងមើលកន្លែង Google search យើងត្រូវសរសេរដាក់ថា YouTube NonStop នេះ YouTube NonStop បន្ទាប់មកអ្នកនរគ្នាឃើញនេះ YouTube NonStop Google Chrome តាមពិតនេះគឺជា browser របស់ UR ទេនេះជា browser UR តែយើងចង់តម្លើង YouTube NonStop របស់ Chrome នេះនៅក្នុង browser Brave នេះអញ្ចឹងយើង click កន្លែងនេះមកនោះអ្នកនរគ្នាពេលដែលតម្លើងវារួចហើយអ្នកនរគ្នាអាច play វីដេអូជាច្រើនម៉ោងបាននៅលើ browser Brave អូខេនេះ Brave browser UR អូខេយើងគ្រាន់តែចុចនេះ YouTube NonStop អូខេបន្ទាប់មកយើង click លើពាក្យថា Add to Chrome click មកគឺនាំយើងមកកាន់ផ្ទាំងទូចមួយគេសួរថាយើងចង់ add YouTube NonStop អត់យើងថាខ្ញុំអាចអូខេបន្ទាប់មកយើងរងចាំមួយ plate នឹងលោតផ្ទាំងមួយទៀតអូខេផ្ទាំងនេះមានន័យថាយើងបាន add YouTube NonStop រួចហើយអូខេយើងប៉ុណ្ណេះគឺមានន័យថារួចហើយសម្រាប់ browser UR អូខេចុះ browser ផ្សេងទៀតដូចជា Opera ដូចគ្នាយើងចូលទៅកាន់ tab ឬក៏យើងដាក់ google.com បន្ទាប់មកយើងកន្លែង search នេះយើងវាយ YouTube NonStop ដដែលមកយើង click លើនឹងមកបន្ទាប់មកគឺនាំមកដល់ផ្ទាំង Google search មួយទៀតគឺ YouTube NonStop របស់ Chrome ដដែលអូខេនេះគឺ browser Opera យើង click មកបន្ទាប់មកយើងដល់កន្លែង add extension អូខេនេះជា extension YouTube NonStop របស់ Chrome គឺយើងចុចពាក្យ add to Opera click មកយើងរងចាំ plate មានន័យថាយើងបាន add រួចហើយអញ្ចឹងយើង click OK មកអូខេយើង add រួចហើយinstall សិនមក install yes install បន្ទាប់មកគឺចេញបែបនេះគឺមានន័យថាយើង add រួចហើយគឺបើកមុខងារ YouTube NonStop យើងចង់ play វីដេអូប្រហែលម៉ោងក៏ play ទៅនៅក្នុងនេះគឺលែងមានការបារម្ភក្នុងការ push វីដេអូទៀតហើយអូខេមួយទៀតខ្ញុំណែនាំទៅកាន់ Chrome ដដែលសូម្បីតែ Chrome ខ្លួនឯងក៏ play គាំងដែរអញ្ចឹងយើងត្រូវ install នៅក្នុង google.com នេះគឺយើង install YouTube NonStop តាមពិតទៅនេះជា browser Chrome ខ្លួនឯងប៉ុន្តែដោយសារតែអត់ទាន់ add extension នេះចូលអញ្ចឹងយើង click ដែរមកបន្ទាប់មកទៀតយើងមកដល់កន្លែង extension របស់ Chrome ហើយនេះគឺបញ្ជាក់ម្ដងទៀតជា browser របស់ Chrome ទេប៉ុន្តែដោយសារតែខ្លួនឯងអត់ទាន់បាន add អញ្ចឹងយើង play វីដេអូរយៈពេល3ម៉ោងគឺគាំងដូចគ្នាអូខេយើង add to Chrome click តែប៉ុណ្ណឹងមកហើយលោតផ្ទាំងមួយសួរយើងថាចង់ add អត់អូខេយើង add យកពាក្យថា add extension បន្ទាប់មកអ្នកនរគ្នាឃើញផ្ទាំងបែបនេះគឺបានន័យថាយើងបាន add extension
YouTube NonStop នេះរួចហើយនៅក្នុង Chrome អញ្ចឹង3 browser នេះគឺយើងបាន add រួចអស់ទៅហើយយើងចង់ play វីដេអូនៅក្នុង Chrome ឬក៏ URL ឬក៏ browser Opera គឺ play រាប់សិបម៉ោងឬ24ម៉ោងក៏បានដែរអូខេអញ្ចឹងខ្ញុំណែនាំតែមួយទៀតបានហើយអូខេនេះជា browser Pro អូខេចូលមើលនេះជា Google Pro ឬក៏ browser Pro ចុះយើងចូល tab Google មកវាយ google.com ឬយើង search យកពាក្យថា YouTube NonStop អូខេបន្ទាប់មកយើងឃើញ link អូខេឬក៏ website របស់ Google click មកបន្ទាប់មកយើង add extension វាទៀតបញ្ជាក់ឡើងវិញនេះជា Google Pro ឬក៏ browser Pro អូខេអូខេយើងអាច install ឬក៏ add to Pro បាន click មកយើង add មកតោះមកយើងរងចាំមួយ plate វានឹងលោតផ្ទាំងមួយគឺប្រាប់ថាយើងបាន add រួចហើយអូខេនេះគឺ browser Pro អូខេយើង slide អស់សិនទៅយើងចូល Firefox សូម្បីតែ Firefox ហ្នឹងក៏យើងអាច add extension YouTube NonStop នេះដែរហើយក៏យើង play ឡើងគាំងដែរអញ្ចឹងយើងចូលមកឬក៏នេះ auto YouTube NonStop Google Chrome ក៏បាននេះក៏បានវិញខ្ញុំសាកយកនេះមួយសិន auto tube អូខេអូខេយើងឃើញហើយ auto tube ឬក៏ YouTube NonStop យើងavailable on Chrome click សិនបន្តមកទៀតអូខេ use your favorite extension with Chrome អូខេយើង click download មកនេះសម្រាប់ Firefox បញ្ជាក់ឡើងវិញអូខេយើង download មកយើង save file មកសម្រាប់ Firefox រៀងយ៉ាប់ជាងគេបន្តិចនេះគឺយើងក៏លេខមកមើលកន្លែង download នេះគឺហើយយើង click មកហើយយក run មករងចាំមួយ plate វាកំពុងតែដំណើរការហើយនេះគឺយើងបាន download ចុច click កន្លែងនេះក៏បានដែរឬក៏យើង click កន្លែង download នេះតាមចិត្តបន្ទាប់ពីយើង download extension ពី Chrome មកដាក់នៅលើ browser Firefox គឺយើងអាចប្រើ YouTube NonStop បាន play វីដេអូដោយមិនគាំងអញ្ចឹងខ្ញុំណែនាំប៉ុណ្ណឹងគឺមាន1 Opera 2 UR ទី3 Chrome ទី4 Pro ទី5គឺ Firefox នៅសល់1 2 3 4ទៀតគឺ install ដោយខ្លួនឯង YouTube NonStopអូខេចិត្តហើយសម្រាប់ Firefox នេះគឺជា extension របស់ Chrome ទេតែយើងអាច install នៅលើ browser Firefox បានតែពិតវីដេអូនេះខ្ញុំត្រូវបញ្ចប់ហើយប៉ុន្តែដោយសារតែចង់ឲ្យមិត្តអរគ្នាបានមើលឲ្យចប់ចុងចប់ដើមទៅនៅBrooklyn នៅ Brooklyn យកទៅចាំតូចពូវិញអូខេហើយយើងគ្រាន់តែចុច close ទៅបានហើយពឹបអូខេដល់ហើយនេះ extension នេះបញ្ជាក់សារទៀតគឺនៅលើ Firefox ទេអូខេណាយើង scroll មកលើអូខេយើង download មួយទៀតមកយើង download នៅកន្លែងណាdownload to Chrome មកនេះ
download Chrome for Windows អូខេ no មិនមែនទេចឹងមើលកន្លែងនេះ available ហើយ thank you for download Chrome extension search for store អូខេយើងដាក់ថា YouTube NonStop មក YouTube TUB NonStop នេះ NonStop យើងអាច search បានយើងអាច download បាននេះពីរនេះគាត់ថាយើងត្រូវបាន available អញ្ចឹងអូខេដោយសារតែជ្រោមខ្ញុំធ្វើមិនបាន មិនមែនជាការអសមត្ថភាពទេគ្រាន់តែថាខ្ញុំនឹងណែនាំនៅពេលក្រោយពីព្រោះអីពេលនេះគឺវីដេអូកាន់តែច្រើនហើយអញ្ចឹងកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំផងអូខេជម្រាបលា